តែសរុនថ្ងៃហ្នឹងថ្ងៃបើកប្រាក់ខែបើតាមគាត់ទៅសរុនឯងប្រហែលជាបានប្រាក់ខែយ៉ាងច្រើនដែរព្រោះអីមើលសរុនឯងខំប្រឹងធ្វើការដល់ហើយហើយបានប៉ុន្មានដែរប្រាក់ខែខែហ្នឹង អឺខ្ញុំមិនដឹងបានប៉ុន្មានផងទេខ្ញុំបានតែ200គ្មានប្រាក់លើកទឹកចិត្តបន្តិចសោះតាមមើលទៅបានរីឯងប្រហែលជាបានប្រាក់ខែច្រើនជាងខ្ញុំហើយឃើញអាសាព្យាយាមខ្លាំងជាងខ្ញុំហ៎ មិនដឹងបានប៉ុន្មានដែរហ្នឹងសរុន200ដូចគ្នាហ្នឹងហើយប៉ុន្តែ អឺតើកាយថា កាត់ស្ដាយ បើយាយវណ្ណារីសរុនថ្ងៃនេះគឺជាថ្ងៃបើកប្រាក់ខែ ចាតកែស្ បាទ រី តើកាយស្អី អញ្ចឹងថ្ងៃនេះគិតថាឲ្យវណ្ណារីហើយនិងសរុនប៉ាបាយចាយមួយពេលហើយ ត្រឹមបាយមួយពេលមិនអីទេតកែស្រីព្រោះអីប្រាក់ខែ200ដែរតា ហ៎200រឿងនោះវាយ៉ាងម៉េចឆ្ងើន បាទប្រហែលជាខ្ញុំគិតចិត្តច្រឡំហើយកាយស្រីមែនទេសរុន ចា ត្រីហើយហើយខ្ញុំគិតច្រឡំហើយកាយស្រីសុំតុកចាំមើលខ្ញុំគិតម្ដង ច្រឡំយ៉ាងម៉េចព្រោះខ្ញុំបានកំណត់រួចហើយឲ្យម្នាក់300ដុល្លារហេតុអីក៏លោកធ្វើរឿងប៉ុណ្ណឹងមិនឲ្យច្បាស់លាស់យ៉ាងនេះ អតាមពិតទៅខ្ញុំពួកគាត់ខ្ជិលខ្ជិលច្រអូសណាស់គាត់ដូចអត់ធ្វើការអញ្ចឹងទៅខ្ញុំក៏កាត់ប្រាក់ខែគាត់ទៅតកែ មិនពិតទេតកែស្រី មាត់ប្រយ័ត្នគេដេញយើងចេញណា សរុនវណ្ណារីតើរឿងនេះវាយ៉ាងណាទៅវិញបើអ្នកទាំងពីរកុហកខ្ញុំខ្ញុំនឹងបញ្ឈប់ការងារអ្នកទាំងពីរភ្លាមតែបើអ្នកទាំងពីរប្រាប់ខ្ញុំត្រង់ខ្ញុំនឹងដំឡើងមុខងារនិងប្រាក់ខែឲ្យអ្នកទាំងពីរទៀតផង ចាតកែតាមពិតទៅជារៀងរាល់ខែពួកខ្ញុំទាំងពីរតែងតែបានតែប្រាក់ខែតែ200ដុល្លារទេហើយសម្រាប់ការងារវិញពួកខ្ញុំធ្វើមិនដែលហ៊ានខកខានសូម្បីតែម៉ោងបាយក៏មិនលោកមេការមិនឲ្យពួកខ្ញុំនឹងហូបគ្រប់គ្រាន់ដែរ មែនហើយអ្នកតើកាយ កុហកយើងនឹងជប់ការងារពីរនាក់ឯង នេះឆ្ងើនតើលោកជាថៅកែឬក៏ខ្ញុំជាថៅកែតាមពិតទៅរឿងនេះណាខ្ញុំដឹងយូរណាស់មកហើយតែខ្ញុំចង់ឲ្យលោកកែតែឯងមិនកែសោះ សុំទោសតកែស្រីអខ្ញុំសុំផ្ដល់ឱកាសខ្ញុំម្ដងទៀតមកតកែស្រីខ្ញុំសន្យាថាខ្ញុំនឹងមិនឲ្យមានរឿងនេះកើតឡើងទៀតទេ ឆាប់ចេញពីទីនេះភ្លាមហើយចាប់ពីថ្ងៃនេះទៅឈប់មកធ្វើការនៅទីនេះទៀត កែស្រីណារុនវ៉ាន់រីជួយបតកែស្រីខ្ញុំផង មិនបាននិយាយច្រើនទេកុំឲ្យយើងហៅសន្តិសុខមកទាន់ឆាប់ចេញទៅ បើបានជាអញ្ចឹងហើយបាច់ហៅមកទេចាប់ខ្ញុំទៅខ្លួនឯងក៏បានដែរ ខ្ញុំពិតជាសុខដែរខ្លាំងណាស់ឲ្យខ្ញុំសុំទោសតែទាំងពីរផងណាដែលខ្ញុំគ្រប់គ្រងការងារនេះមិនបានល្អ ចាតកែស្រី បាទកាស្រី អរគុណ អរគុណ ដែលជួយរកយុទ្ធផលឲ្យខ្ញុំទាំងពីរនាក់ តែអញ្ចឹងអឺកាពីអ្នកមកតាមសកែមកតែអញ្ចឹងអឺអ្នកទាំងពីរអញ្ជើញរកកន្លែងធ្វើសន្តិសុខចា អរគុណតកែ ហឹមថ្ងៃនេះខ្ញុំមានរឿងខ្លះចង់និយាយជាមួយអ្នកទាំងពីរកន្លងមកខ្ញុំបានឃើញការងារអ្នកទាំងពីរធ្វើបានល្អហើយម្យ៉ាងវិញទៀតក៏មានចិត្តស្មោះត្រង់ជាមួយនឹងខ្ញុំអញ្ចឹងខ្ញុំគិតថាថ្ងៃនេះចង់ដំឡើងប្រាក់ខែឲ្យអ្នកទាំងពីរ ប៉ុន្មានទេតកែស្រីខ្ញុំមកពិតជាអរគុណតកែស្រីខ្លាំងណាស់ហើយខ្ញុំមកពិតជាសប្បាយចិត្តខ្លាំងណាស់ដែលតកែស្រីលើកទឹកចិត្តខ្ញុំហើយនឹងលើកបន្ថែមប្រាក់ខែពួកខ្ញុំទាំងពីរនាក់ទៀត ប៉ុន្តែខ្ញុំដូចជាពិបាកចិត្តដល់ហើយ តកែស្រីតកែស្រីមានរឿងអី មួយរយៈនេះរវល់តែជាមួយនឹងការងារណាមួយចិត្តដល់ថ្ងៃមង្គលរបស់ខ្លួនឯងផងហើយប៉ុន្តែមិនតាន់បានរកសម្អាងការនៅឡើយទេ ហើយក៏មិនដឹងថាសម្អាងការនៅឯណាដែលមានសេវាកម្មល្អនិងគុណភាពល្អនោះទេ អូតកែស្រីខ្ញុំមកស្គាល់សម្អាងការមួយដែលមានឈ្មោះថាករីវងសុកសានសម្អាងការហើយសម្អាងការហ្នឹងណាមានសេវាកម្មល្អគុណភាពល្អហើយជាយកចិត្តភ្ញៀវម្យ៉ាងទៀតណាមានអ្វីពិសេសជាងហ្នឹងទៀត ហឹមបើល្អអញ្ចឹងតើយើងតាក់ទងតាមណាទៅវណ្ណរី បើសិនបើចង់បានក្រីវងសុកសានសម្អាងការគឺតាក់ទងតាមរយៈ បើអញ្ចឹងមែនខ្ញុំអរគុណអ្នកទាំងពីរហើយអញ្ចឹងកុំភ្លេចចូលរួមថ្ងៃមង្គលខ្ញុំខាងមុខនេះផងណា បានតើតើកាយ គិរីវងសុកសានសំអាងការមានទទួលថតរូប ថតវីដេអូថត pre wedding អាចារ្យមេបានិងរៀបអាសនៈគិរីវងសុកសានសំអាងការសុកសាន ជាទំនុកចិត្តរបស់លោកអ្នក។